បើបើឡើងមកបើគឺថាអាស្រមលោកតាគង្គាណាបើអញ្ចឹងយើងតែងតែយើងដើរចូលមកអញ្ចឹងយើងបើករបងកន្លងរវះយើងមើលកងម៉ាមើលជំនាញផ្ទះតើសម្ដេចគ្រូហ្នឹងយើងត្រូវរៀបយ៉ាងម៉េចគ្រូបាជារៀបយ៉ាងម៉េចគ្រូអរិយរៀបយ៉ាងម៉េចអញ្ចឹងបើហ្នឹងគេហៅថាជ័យភូមិការមើលជ័យភូមិដូចសេនីយព្រាមអញ្ចឹងណាផងធ្វើប្រាសាទជាដើមហ្នឹងគឺបានទេវតាដែលប្រពុតប្រមាលមើលឃើញទេវតារាប់ម៉ឺនសែននាក់បណ្ដាចិត្តឲ្យសេនីយព្រាមធ្វើរាជវាំងរហហោរាធិបតីមើលលេខមួយលើកិច្ចការសារពើឃើញលោកតាមានរៀបសំណាក់ដាក់សំណែនថ្វាយណាបងក៏មេតបម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាវត្ថុស័ក្តិសិទ្ធិអស់លោកឲ្យមានរិទ្ធនឹងជួយប្រោះជួយព្រំបន្ទុំពរជ័យដល់កូនចៅបាក់បែកក្រុមគ្រួសារអំពើអំព័ន្ធអីគេបានសម្រេចណាគេបានសម្រេចគេយកមន់ស្ងោយកផ្លែឈើអង្គើទាំងតោកមកទាំងថាសសន្ធឹកសន្ធាប់រាប់រយមុខទុកលើជើងពៀនមានបលាហាចំណៃគេអញ្ចឹងទៅគេយកក្បាលជូកអីមកលោកតាតាំងបត់នមស្ការបួងសួងលើកទាំងវាយថ្វាយពមេតបម្ចាស់ទឹកម្ចាស់ដីសម្ដេចគ្រូឲ្យលោកបាយភ័ក្រអង្គរឲ្យពរឲ្យជ័យកូនចៅលក់ដល់ដាច់រកស៊ីមិនបានសុខចម្រើនសូមអនុមោទនាបើណាតាក់តងតាមទូរស័ព្ទលោកតាមានបញ្ហាបាក់បែកគ្រុងសាអំពើអំព័ន្ធ092 231 396 017 745 9គុតសូមអនុមោទនា។